ប្រឆាំងលុបពាក្យស្លោកនោះមេឃុំបំរើបដាក់មេឃុំបំរារីប៉ុន្តែសម្រាប់រដ្ឋាភិបាលចំនួនក៏បានមកស៊ីនៅដដែលអង្គការសង្គមស៊ីវិលស្នើឲ្យមានការបង្កើតច្បាប់ទទួលស្គាល់និន្នាការភេទនៅក្នុងឯកសារផ្លូវការនានាដែនដីស្វយ័តជីរ៉ាល់តាខ្លៃជាវត្ថុជំនួសថ្មីរវាងអង់គ្លេសនិងសហភាពអឺរ៉ុបកូឡុំប៊ីកាបដីមរណៈសម្រាប់មនុស្សយ៉ាងហោចណាស់ជាង 200 រៀលអេរីស៊ីថ្ងៃនេះគណៈបកសង្គ្រោះជាតិបានកោះប្រជុំគ្នានិងសម្រេចលុបចោលពាក្យស្លោកនោះមានឃុំបំរើបដាក់មានឃុំបំរារីការសម្រេចលុបចោលនេះការសម្រេចលុបចោលជាបន្ទាន់នេះគឺបន្ទាប់ពីក្រសួងមហាផ្ទៃយល់ឃើញថាវាខុសនឹងច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីគណៈបកនយោបាយក៏ប៉ុន្តែបកប្រឆាំងនៅរក្សាចំនួនអ្នកដឹកនាំក៏បានម៉ាស៊ីនរបស់ខ្លួននៅដដែលហើយញោមដំរីកា នេះគឺជាការសម្រេចរបស់គណៈកម្មាធិការនីតិរបស់គណៈបកសង្គ្រោះជាតិដែលត្រូវលុបពាក្យស្លោកប្ដូរមេឃុំបំរើបដាក់មេឃុំបំរើរាសចាប់ពីពេលនេះតទៅពាក្យស្លោកនេះត្រូវបានដាក់ចេញតាមរយៈអង្គសមាជវិសាមញ្ញកាលពីដើមខែមីនានិងត្រូវគណៈបកប្រជាជនកម្ពុជារួមទាំងមេឃុំជាច្រើនអ្នកបានសម្ដែងការមិនពេញចិត្តហើយលើកពីនេះគណៈបកកាន់អំណាចថែមទាំងបានត្រៀមប្តឹងផ្ដល់ចំពោះគណៈបកសង្គ្រោះជាតិឡើងតុលាការថែមទៀតផងអ្នកនាំពាក
ស្នើឲ្យគណៈបក្សសង្គ្រោះជាតិដកចេញនូវពាក្យស្លោកបដូរមេឃុំបម្រើបដមេឃុំបម្រើរាជទៅហៅក្តីតែបើនៅតែមានអ្នកគ្រប់គ្រងប្រើប្រាស់តទៅទៀតនោះគឺគេត្រូវចែកឲ្យដាច់ពីរូបប្រព័ន្ធបុគ្គលនិងនីតិបុគ្គលបានសេចក្តីថាមនុស្សម្នាក់ម្នាក់ជាទូទៅឬអ្នកគ្រប់គ្រងជាលក្ខណៈបុគ្គលគឺមានសិទ្ធិប្រើប្រាស់ប៉ុន្តែជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ម្នាក់នោះពលគឺមិនមែនជាគោចំហឬជាការណែនាំរបស់គ
ថ្ងៃអាទិត្យនេះបានជួបសំណាក់សំណាលជាមួយនឹងមន្ត្រីមកពីក្រសួងចំនួន3បន្ថែមទៀតរួមមានក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងក្រសួងសង្គមកិច្ចជំនួបលើកនេះធ្វើឡើងបន្ទាប់ពីលោកបានជួប សំណេះសំណាលជាមួយនឹងមន្ត្រីក្រសួងចំនួន3ម្ដងរួចមកហើយកាលពីថ្ងៃទី30មីនាខ្លឹមសារនៃជំនួបនៅព្រឹកថ្ងៃអាទិត្យនេះមន្ត្រីបានបង្ហើបឲ្យបានទូលំទូលាយទេប៉ុន្តែមានការក្រានរំលឹកទៅមន្ត្រីឲ្យខិតខំបំពេញការងារយើងស្ដាប់អេងគីមហុង កញ្ញាសឹងសុផារីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានបង្ហើបថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយក្រសួងចំនួន3គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកជារួមទៅកាន់មន្ត្រីបម្រើការងារនៅក្នុងក្រសួងឲ្យខិតខំបំពេញការងារដោយទុកបញ្ហាថ្នាក់ថ្នាក់ធ្លាប់កើតមាននៅក្នុងពេលបំពេញការងារទុកមួយឡែកសិន ក្រៅទទួលបានដំបូងមាននេះកញ្ញាសឹងសុផារីអះអាងថាក្រសួងពាណិជ្ជកម្មមានផែនការការងារច្បាស់លាស់មួយរួចទៅហើយបើតាមកញ្ញាសឹងសុផារីជាមិនផុតទេបញ្ហាដែលថ្នាក់ថ្នាក់នៅក្នុងពេលបំពេញការងារប៉ុន្តែមន្ត្រីក្រសួងនៅតែមានកិច្ចខិតខំរួមនៅក្នុងការបំពេញការងាររួមគ្នាសូមបញ្ជាក់ថាជំនួបជាថ្មីនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី30មិនិលបានជួបសំណេះសំណាលជាមួយមន្ត្រីរាជការប្រមាណជា3000នាក់ម
ជំនួបការពីពេលថ្មីៗនោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ដឹងពីរឿងដែលបានកើតឡើងនៅតាមក្រសួងដែលកន្លងមកលោកធ្លាប់តែស្ដាប់របាយការណ៍ពីរដ្ឋមន្ត្រីបើតាមលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលយកសំណើហើយសន្យាដោះស្រាយបញ្ហាប្រាក់ខែជាបន្តបន្ទាប់តាមរយៈការដំឡើងដើម្បីឲ្យមន្ត្រីរាជការមានជីវភាពកាន់តែល្អប្រសើរស្របទៅតាមកំណើនសេដ្ឋកិ
ចំនួនបច្ចុប្បន្នមិនមានពីអនុញ្ញាតបត្រការពារទេទទួលគាត់ជាថាបើចំនួនមានសិទ្ធិអញ្ចឹងទៅថាតម្រូវការការការពារខ្សែការបស់អង្គការសង្គមស៊ីវិលយ៉ាងហោចណាស់10ស្ថាប័នអ្នកក្នុងឯកសារផ្លូវការនានាស្របតាមនិន្នាការអន្តរជាតិនិងខ្លាយទៅជាការវិវត្តវិជ្ជមានមួយឈ្មោះទៅដល់ការផ្ដល់សិទ្ធិស្មើគ្នាសម្រាប់សហគមន៍អ្នកបដូភេទលោកនួនស៊ីដារាពីមុនយើងបានគិតថាបញ្ហាបដូជាសិទ្ធិរបស់នឹងអ្នកស្រឡាញ់ទីដូចគ្នាក
Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn จังจะต้องสมบัติที่ติดเพียก็เหมือนเลี้ยงไอ้ตาสีเรียนภาษาจะว่าก็เหมือนเลี้ยงให้เพื่อตัดเส้นเชิงจะต้องดำเนินคู่ตะกอนก็เหมือนเลี้ยงยังเมื่อเพื่อแต่ควบคุมการไปเคลื่อนที่ด้วยก็มีปัญหาเชิงเชิงก็จะเป็นเพียก็ยังคือนำเลี้ยงสถาบันเหมือนกันจุดในลูกชายเอว่าวินเบงจุดจุดบารังดำกำนัดเวียดนามแต่บันทายตั้งจีไอจะแก่อรรถตุทำไม บารังทำไมประจำในกัมพูชีลูกชายน้องมกจุ่มนวดดำนายลูกยองคลูดปอมเบิร์กไอจะแก่รถตุ๊ดบารังปัจจุบันได้หนึ่งพันอันนัดในรูวิ่งปีแคติดโดยเฉพาะตาลูกชายไอจะแก่รถตุ๊ดบารังทำไมเมียนประวัติยังไม่สมศรัทธาเห็นอยู่ดำ ทำไมทำไมนี้เราทำบีบาบารังบันสมรัดไต่ตั้งไอ้แก่รถตุ้ดไม่จำนวนมาเพย์ประใบเนี้ยได้เตรียมการการเงินในกลุ่มลายสำคัญสำคัญโดยเจนเนอร์กรงแบกหลังกรงมูสกูกรงเปกังโตเกียวนังวาชิงตันจะดำขนมลูกก็มีการพลัดพโดตุ้ดบารังในสระขมาได้ลูกชายเอวาเงียงเบงนังเตรียมการตู้ในที่จะไอ้แก่รถตุ้ดบารังประจำในกัมพูชีเนปันมันคายขมุกนี่ลูกชายมีชุดดำกับนาท้าเงียงบันทันฝืองมีอุปกรณ์จะจุดจิตเวียดนามมาได้บารัง
ក៏ជាអាយកៈរដ្ឋទូតបារាំងដែរលោកស្រីអេវ៉ាមានបទពិសោធន៍ផ្នែកការទូតជាច្រើនធ្លាប់ធ្វើការក្នុងវិស័យការទូតនៅក្រសួងការបរទេសបារាំងនៅក្នុងប្រទេសឥណ្ឌានិងប៉ូទុយហ្កាល់បច្ចុប្បន្នលោកស្រីគឺជាទីប្រឹក្សាផ្នែកសហប្រតិបត្តិការនិងសកម្មភាពវប្បធម៌របស់ស្ថានទូតបារាំងប្រចាំនៅវៀតណាមហើយលោកស្រីក៏ជាប្រធានវិទ្យាស្ថានបារាំងនៅទីក្រុងហាណូយទៀតផងលោកស្រីបានរៀនចប់និងទទួលសញ្ញាបត្រនៅស្យ៉ង់ពូដែ
ដែលបានចូលរួមក្នុងពិធីបាល់កម្ពុជានៅក្នុងពេលឆាប់ឆាប់នេះលោកស្រីអេវ៉ាអង្ហៀងបាញ់នឹងក្លាយទៅជាអាយកៈរដ្ឋទូតបារាំងស្រីដំបូងគេបំផុតនៅក្នុងប្រវត្តិការទូតបារាំងកម្ពុជាហើយដែរនឹងត្រូវចូលកាន់តំណែងនៅក្នុងខែសីហាខាងមុខនេះក៏ប៉ុន្តែក្រៅពីបានដឹងឮនៅសេចក្តីសម្រេចតែងតាំងជាផ្លូវការរបស់វិមានអេលីសេរួចមកពលរដ្ឋខ្មែរមួយចំនួននៅស្រុកបារាំងបានសម្ដែងការមិនពេញចិត្តជាបណ្ដាបណ្ដាលដោយសារតែប
ជាពិសេសអ្នកដឹកនាំដែលជាអ្នកនយោបាយបាទតាមលោកកំសខានេះគឺជាកសលផលបុណ្យដ៏ធំធេងណាស់បាទអាចធ្វើបាននៅក្នុងឱកាសនៃរដូវបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរលោកប្រធានថ្មីគណៈបកសង្គ្រោះជាតិនេះបានបញ្ជាក់មិនចំពោះអ្នកណាម្នាក់ដូចនេះថានៅក្នុងរដូវចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចិត្តមកដល់នេះចូលអ្នកទាំងអស់គ្នាគិតផងថាឱកាសដែលអ្នកទាំងអស់គ្នាទទួលបាននៅសេចក្តីសុខសប្បាយ ជាសមាជិកមួយចំនួនពីព័ត៌មានអន្តរជាតិដែលផ្ដល់នយោបាយពីប្រទេសបារាំងចលនាប្រឆាំងនៅគូយ៉ានមិនទាន់ស្ងប់ស្ងាត់នោះទេនៅថ្ងៃសៅរ៍ម្សិលមិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងក្រសួងដែនដីអានីសមុទ្របារាំងបានប្រកាសគម្រោងផែនការមួយខ្សែនៅក្នុងដំណ័យទឹកប្រាក់សរុបជាង1000លានអឺរ៉ូសម្រាប់ស្ដារគូយ៉ានប៉ុន្តែវិធានការនេះមិនស្កប់បំណងគូយ៉ានឡើយគូយ៉ានបានទាមទារសូមឲ្យមានលក្ខន្តិកពិសេសសម្រាប់ដែនដ
ទៅក៏បានចូលដល់ថ្ងៃទី7ហើយដែរសម្រាប់គីយ៉ានវិធានការជាង30ចំណុចសម្រាប់រយៈពេលដល់ឆ្នាំប្រកាសដល់រដ្ឋាភិបាលម្សិលមិញដែលភាគច្រើនជាដំណោះស្រាយបន្ទាន់ក្នុងតម្លៃទឹកប្រាក់សរុបប្រមាណជា1000លានអឺរ៉ូមិនទាន់អាចឆ្លើយតបបានទេទៅនឹងសេចក្តីត្រូវការរបស់ដែនដីមីដុំនេះ គីយ៉ានបានបន្តដាក់សម្ពាធលើប្រធានាធិបតីបារាំងហ្វ្រង់ស្វ័រហូឡង់និងរដ្ឋាភិបាលក្រុងប៉ារីសឲ្យបើកកិច្ចពិភាក្សាដ៏ច្បាស់លាស់មួយដើម្បីផ្តល់សន្ទុះថ្មីដល់ប្រទេសប្រកបដោយតម្លាភាពពោលគឺគីយ៉ានទាមទារសុំប៉ារីសផ្តល់លក្ខខណ្ឌកិច្ចពិសេសដល់តំបន់នេះដែលជាដែនដីឆ្ងាយដាច់ស្រយាលពីអំណាចកណ្តាល បច្ចុប្បន្ននេះគឺយ៉ាងមានលក្ខន្តិកៈជាខាងមួយរបស់បារាំងស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងដែនដីអេនីសមុនឥឡូវគឺយ៉ាងចង់បានលក្ខន្តិកៈពិសេសដែលមានប្រព័ន្ធអាចធ្វើការអាកាសិកដីដឹកខ្លួនឯងបានមានស្វ័យភាពពីព្រោះប្រព័ន្ធផ្ដុំអំណាចខ្លាំងតែនៅប៉ារីរងចាំការឆ្លងសិកដីសម្រាប់គ្រប់រឿងពីរដ្ឋាភិបាលដែលនៅឆ្ងាយខ្លាំងគឺជាការបង្អាក់មិនឲ្យគឺយ៉ាងបោះជំហានទៅមុខបានលឿន ក៏ប៉ុន្តែសម្រាប់រដ្ឋាភិបាលបារាំងគេមិនអាចទទួលយកសំណើនេះបានឡើយដោយពន្យល់ថាវាគឺជាទង្វើផ្ទុយច្រឡះទៅនឹងឆន្ទៈរបស់ប្រជាពលរដ្ឋដែលកាលពីឆ្នាំ2010បានរៀបចំប្រជាមតិមួយសុំស្វ័យភាពក៏ប៉ុន្តែប្រជាពលរដ្ឋបានបោះឆ្នោតច្រើនចោលសំណើនោះក្នុងសម្លេងភាគច្រើន គឺយ៉ាងដែនដីដ៏ធំរបស់បារាំងនៅក្នុងទ្វីបអាមេរិកខាងត្បូងចម្ងាយប្រមាណ7000គីឡូម៉ែត្រពីទីក្រុងភ្នំពេញបានធ្លាក់ក្នុងវិបត្តិសង្គមតាំងពី ជាងពីសប្តាហ៍មកដោយចលនាបដកម្មទ្រង់ទ្រាយធំមិនធ្លាប់មានដើម្បីទាមទារអរដ្ឋាភិបាលគិតគូអំពីបញ្ហាសន្តិសុខសេដ្ឋកិច្ចនិងសង្គមវិបត្តិនេះបានពន្យល់សកម្មភាពសេដ្ឋកិច្ចឲ្យទំនងជាងអាចត្រូវអស់បន្លាយយូរពេលទៀតពីព្រោះបាតានក្រមសហជីពដំណោះស្រាយស្នើឡើងដោយរដ្ឋាភិបាលផុតអាណត្តិនេះគ្រាន់តែជាការលាបពណ៌ជាពាក្យសន្យាសម្រាប់រដ្ឋាភិបាលថ្មីទទួលបន្ទុកដោះស្រាយតែប៉ុណ្ណោះ ចំណែកដែនដីស្វយ័តជីប្រតារបស់អង់គ្លេសដែលស្ថិតនៅជ្រោយខាងត្បូងអស់នៃប្រទេសអេស្ប៉ាញកំពុងតែខ្លាយជាកម្មវត្ថុនៃចំនួនថ្មីមួយទៀតនៅក្នុងសម្រឿង
នៅក្នុងសំណុំរឿងផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបសហភាពអឺរ៉ុបបានបញ្ជាក់ថាអេស្ប៉ាញគឺជាអ្នកដែលមានសិទ្ធិសម្រេចជាមួយនឹងអង់គ្លេសតែកទិនទៅនឹងការអនុវត្តកិច្ចព្រមព្រៀងផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបតែលោករដ្ឋមន្ត្រីការបរទេសអង់គ្លេសបានឆ្លើយបកមកវិញថាគេមិនអាចតថ្លៃតំបន់ស្វយ័តជីប្រាល់តាបានទេដែលឡែករដ្ឋបាលស្វយ័តរបស់ជីប្រាល់តាវិញបានធ្វើ
ពីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនេះពេលបន្តិចទៀតនេះដែលមានបទអន្តរកម្មពីមុំពិសេស ជំនាញមកនិយាយពីគ្រោះហូបបាក់ដីដ៏សម្បើមួយកំពុងតែវាប្រហារលើប្រទេសកូឡុំប៊ីខាងត្បូងក្រុងដែលមានប្រជាជនរស់នៅជាង40,000នាក់ស្ទើរលុបបាត់ឈឹងតុល្យការរងគ្រោះធ្ងន់ធ្ងរខ្លាំងជាង220នាក់បានស្លាប់បើតាមអង្គការកាកបាទក្រហមមានមនុស្សជាង220នាក់ផ្សេងទៀតរងរបួសនិងជាង650នាក់ទៀតបានបាត់ខ្លួនរដ្ឋាភិបាលកូឡុំប៊ីកំពុងតែបើកយុទ្ធនាការសង្គ្រោះទ្រង់ទ្រាយធំអ៊ីងសុកម៉ាញ់ជុនព័ត៌មានពិសា សកម្មភាពបានកាត់ឡើងបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងដែលជាហេតុការអាកាសធាតុធម្មជាតិអេលនីញ៉ូហើយដែលបណ្ដាលឲ្យទន្លេបីឡើងជន់ក្នុងពេលតែមួយទើបមានហេតុការហូបបាក់ដីយ៉ាងសន្ធឹកសន្ធាប់បែបនេះទឹកជំនន់ភក់និងថ្មបានហូរអស់យកផ្ទះសម្បែងរថយន្តស្ពានថ្នល់ទៅជាមួយសង្ឃាឆោតបំបត្តិក្រុងតូចមួយនៅភូមិខាងត្បូងប្រទេសកូឡុំប៊ីឲ្យលុបបាត់ចេញពីផែនទីតែម្ដងក្រុមអ្នកសង្គ្រោះដែលមានចំនួនពីយោធានិងប
ដែលមានការបាត់បង់ជីវិតនិងការបាត់បង់ទ្រព្យសម្បត្តិអីផ្សេងៗរួមទាំងការវិវាទរកក្នុងគំនរថ្មនិងគំនរដីអញ្ញាធិបតេយ្យបានបាក់ភ្នាក់ខ្លួនដឹងអំពីទំហំនៃគ្រោះថ្នាក់នៅពេលរសៀលតែប៉ុណ្ណោះនិងកំពុងតែផ្ដើមរាប់ជនរងគ្រោះដែលការឡើងឥតឈប់ឈរ បាទតាមតួលេខរបស់យោធាសង្គ្រោះគេរាប់ឃើញមានស្លាប់២៥០នាក់និងជាង២០០នាក់ទៀតបាត់ខ្លួនរដ្ឋាភិបាលកូឡុំប៊ីបានបញ្ជូនជំនួយជាសម្ភារៈថ្នាំសង្កូវស្បៀងទឹកស្អាតចំនួន៧តោនទៅដល់កន្លែងរងគ្រោះប្រធានាធិបតីសិនតូសជ័យលាភីរង្វាន់នូបែលសន្តិភាពឆ្នាំ២០១៦បានអញ្ជើញចុះទៅដល់កន្លែងកើតហេតុផ្ទាល់តែម្ដងដើម្បីធ្វើអធិការកិច្ចប្រតិបត្តិការសង្គ្រោះនិងជួបជាមួយនឹងគ្រួសាររងគ្រោះដោយបានប្រកាសចាត់ទុក
ទឹកភ្លៀងនិងការហូរបាក់ដីទៀត Sakum on Tratit, but I'm not pretty barantam yet sick later like Garnetani, Lou François Hollande, Banfiasa Samaki, Numbraca, Trim Projum Nui, the Tams of Nile, some robot Columbia, time along. Nothing at the TP, Miss Annie Shabby, forgot much not pretty near top a day. But Kitchitam Castomate, Baraklang, Alexander Vusik, that Pachabantini, you are on Premium, Prochie, Pray Pip Klang, a joke chinia clutchy, pretty near top a day, tongue type, pitchum, Timuni, time along, be proof, papa chunk, sowing, and biking a knee, mean package, and that abroad. នៅក្នុងប្រទេសប៉ាគីស្ថានវិញមានមនុស្សនៅប្រទេសចិនរដ្ឋបាលប្រទេសចិនរដ្ឋាភិបាលប្រទេសមួយនេះបានរកឃើញនៅជំងឺផ្ដាសាយបាក់សៃហាក់7N9 ថ្មីចំនួន6ករណីហើយនៅក្នុងនោះមានអ្នកជំងឺដែលបានស្លាប់នៅក្នុងខេត្តហ៊ូណានបន្ទាប់ពីផ្សារពពួកលក់សត្វបាក់សៃជាច្រើននៅក្នុងខេត្តមួយនេះត្រូវបានបិទការពីខែមុនករណីនេះត្រូវបានរាយការណ៍ឲ្យដឹងដោយសារតែមជ្ឈមណ្ឌលបង្ការនិងគ្រប់គ្រងជំងឺខេត្តកាលពីសប្តាហ៍មុននេះនេះបាទតាមការចុះផ្សាយរបស់ទីភ្នាក់ងារ
ដែលបានបង្ហាញថាការរឹតបន្តឹងថ្មីមួយនៅភៀកខាងលិចតំបន់ស្វាយ័តសិនជាងនៅក្នុងយុទ្ធនាការប្រឆាំងនឹងអ៊ីស្លាមជ្រុលនិយមយោងតាមសារព័ត៌មាន BBC ដែលចេញផ្សាយនៅថ្ងៃម្សិលមិញបានឲ្យដឹងថាវិធានការនេះរួមមានការហាមឃាត់ការទុកពុកចង្ការវែងខុសពីធម្មតាការពាក់ស្បែកបាំងមុខនៅទីសាធារណៈផ្សេងៗនិងមិនឲ្យមើលទូរទស្សន៍របស់រដ្ឋការរឹតបន្តឹងនេះបន្តពីកាលពីពេលថ្មីៗមានការប៉ះទង្គិចដោយការបង្ហូរ
ដែលបានបញ្ឈប់ការប្រឆាំងនឹងរដ្ឋាភិបាលចិនបានស្ដីបន្ទោសទៅលើពួកឧទ្ទាមអ៊ីស្លាមនិងក្រុមបំបីខ្លួនប៉ុន្តែក្រុមអ្នកសិទ្ធិមនុស្សបានលើកឡើងថាគោលការណ៍នេះគឺកើតឡើងដោយសារតែនយោបាយរដ្ឋបាលរបស់ចិនហើយគេអះអាងថាវិធីនៃការថ្មីនេះអាចនឹងរុញច្រានជនជាតិភាគតិចអ៊ុយហ្គួរឲ្យខ្លាចទៅជាពួកជ្រុលនិយម Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ចំណងតាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិភ្នៅប្រចាំថ្ងៃរៀបចំជូនដោយសឿងភិរៈនៅថ្ងៃនេះភិរៈបានជួបសម្ភាររលោកចាំបញ្ញរិទ្ធលោកលើកឡើងថាបកប្រឆាំងសង្ឃឹមថាលែងមានភាពជំរុងចម្រាស់រវាងប្រទេសមហាផ្ទៃក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាត់អន្តរកម្មពីម៉ោង 2:00 នៅក្នុងនីតិបត្យការរបស់យើងនៅថ្ងៃនេះអំពីស្នាដៃសំខាន់ៗរបស់កាលីលេញាវប្រចាំថ្ងៃ ញាវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកចាំបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះគណៈកម្មាធិការនយោបាយរបស់គណៈបកសង្គ្រោះជាតិបានប្រជុំសម្រេចដកចំណងជើងដូមេឃុំបំរើបដមេឃុំបំរើរៀបដើម្បីជៀសវាងភាពជំរងចម្រាស់រវាងក្រសួងមហាផ្ទៃនេះបើតាមការលើកឡើងរបស់លោកចាំបញ្ញរិទ្ធក្រៅពីនេះគណៈបកសង្គ្រោះជាតិបានរក្សាសមាសភាពអនុប្រធានគណៈបកនៅដដែលតែផ្ដល់ការគាំទ្រជា
ដែលបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយជាមួយនឹងលោកអេងឆៃអៀងនៅថ្ងៃនេះគណៈបកប្រជាជនកម្ពុជាបានបើកកិច្ចប្រជុំមួយដែលជាកិច្ចប្រជុំរបស់គណៈកម្មាធិការ នៅថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានបើកកិច្ចប្រជុំមួយដែលជាកិច្ចប្រជុំរបស់គណៈកម្មាធិការនយោបាយរបស់គណៈបក្សដើម្បីពិនិត្យពិភាក្សារៀបចំអនុប្រធាននិងពាក្យស្លោករបស់គណៈបក្សហៅក្រោយពីការទទួលស្គាល់នៅលក្ខន្តិកៈរបស់គណៈបក្សពីក្រសួងមហាផ្ទៃក្នុងប្រធានបទយើងថ្ងៃនេះគឺលោកនាយនេះនឹងបានស្ដាប់បទសម្ភាសន៍ជាមួយនឹងឯកឧត្តមយ៉ាងបញ្ញរិទ្ធដែលជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិជម្រាបសួរ
ไอ้ดอมอาจจะเรียบบ้านที่ทาประกาศสารสัมปันปีทำไมนั่งคือทำไมอย่างไม่ได้ไอ้ดอมบัตรคือยังมีการแก้ไขที่สายสัมปันเปิดใจให้กับปีมุ่นในใจทางกรองรับผมใบแค่กับปีประเทศในเลงในจุดนั้นคืออนุประเทศในคล้ายตัวจุดประเทศกระดาษในที่เราต่อจากอันนั้นต้องเป็นการเงียบจับอันนั้นในจุดพวกกระดาษสังเกตเชื่อ อันนั้นเราเป็นจับเราใช้ที่กลุ่มเปิดขายบุญฉะนั้นปีก่อนเราไปใบของโลกยังไงไม่ได้ติดลงในท่าเราไปดันอนุประเทศลายเดินไปจีประเทศกระดาษหายอัดเงินอนุประเทศถึงเราการเจริญอนุประเทศกระดาษมันแทนบ้าน
បាទអញ្ចឹងមានន័យថាពេលនេះគឺមិនមានការផ្លាស់ប្ដូរបាយកភាពអនុប្រធានអ្វីទេគឺគ្រាន់តែផ្ដល់ការគ្រប់គ្រងសារជាថ្មីសម្រាប់អៃដាំពុលហំលោកជំទាវមូសុខួរនិងអៃដាំអេងជាអៀង ແລະຄິດກັບສະຫນາປີໂຕຄະນະການນະໂຍບາຍປະຈຸມປີລົມຫນຫາຍສະໄໝປີສະໄໝບານອະນຸມັດປະຕອບມາຕິດໃນក្នុងສະໄໝປີສະໄໝນີ້ຄືມີຄະນະກຳມະການນະໂຍບາຍເລືອກທີ່ຫາສະເຈີໄວ້ບໍ່ຖືໃຫ້ດັ່ງນັ້ນມັນກໍເຕີໄດ້ສາທະນີ້ຍັງບານຕຕູລແລະຄັນດິກະໃນນໍາພາລະນະກະຊຸງມະຕິທີ່ປະກາດດັ່ງນັ້ນຄະນະກຳມະການນະໂຍບາຍກໍປະກາດໃນການຄວບຄຸມຈິດໄໝບານຕິດນາ ເຮົາຈະມີການຈຸມລົງຈຸມລາດທີ່ກາບອກສາຍນີ້ແຕ່ປອນຈຸມນັ້ນແລະຄັນດະກະກໍເປັນແຕ່ຢືເລຈັງໃຫ້ມີລະບົບສາຍຕາມການອະນຸວັດກະລອງຫມອກແຕງສະໄໝປີສະໄໝແຕງການສໍາເລັດຂອງຄະນະກຳມະການນະໂຍບາຍຄະນະປະຊາຊົນ ជាកត្តាដែលយើងសង្កេតថាយើងបានអនុវត្តតាមនីតិវិធីហូហែបន្តបន្តដើម្បីឲ្យស្របទៅតាមលក្ខណៈរបស់គណៈបាទអាដាមអាចបញ្ជាក់បានទេតើការគាំទ្រផ្តល់ការគាំទ្រជាថ្មីចំពោះអនុប្រធានទាំងបីហ្នឹងធ្វើឡើងដោយរបៀបដោយម្តេចដែរបាទ ការគាំទ្រជាថ្មីដោយគណៈកម្មការនយោបាយសមាជិកគណៈកម្មការនយោបាយទាំងអស់ជាឯកច្ឆន្ទដែលមានវត្តមាននៅលោកបានទីកន្លែងដែលគ្រប់គ្រងបាទ លើកដៃគ្រប់គ្រងអញ្ចឹងមានន័យថាมันមានសមាជិកឬក៏ការគ្រប់គ្រងដោយរបៀបផ្សេងផ្សេងទៀតទេអត់ទេបាទគឺកម្មការនយោបាយជាអ្នកអនុម័តបាទជាអ្នកសម្រេចគ្រប់គ្រងសារជាថ្មីនោះបាទអញ្ចឹងសម្រាប់គឺសម្រាប់ហើយឬនៅឬក៏សម្រាប់ហើយមិនមែនដែរក្រោយពីកិច្ចប្រជុំក្រោយពីពិនិត្យទៅលើខ្លឹមសារលិខិតរបស់ក្រសួងមហាផ្ទៃពីថ្ងៃទី22ក៏ដូចជាថ្ងៃទី31សមាជិកគណៈកម្មការនយោបាយនៅសម្រេចចំណេញដែរបាទ អញ្ចឹងមានន័យថាគណៈកម្មការនយោបាយនឹងគឺបានសម្រេចហើយគ្រប់គ្រងបាយកភាពទាំងបីដោយដែលខ្ញុំបានលើកឡើងខាងដើមម្បាញ់នេះគឺជាអនុប្រធានដដែលបាទបាទអរគុណឯកឧត្តមងាកមកនិយាយអំពីពាក្យស្លោកគណៈបកវិញម្ដងដូរមេឃុំបំរើបដមេឃុំបំរារីដែលជាពាក្យស្លោកមួយខាងក្រសួងមហាផ្ទៃនឹងស្នើឲ្យដកចេញហើយគណៈបកប្រជាជនកម្ពុជានឹងក៏ឡងមកក៏ប៉ុនប៉ងប្តឹងគណៈបកសង្គ្រោះជាតិដែរតាក់ទងជាមួយនឹងពាក្យស្លោកនឹងតើរ
ជាលក្ខណៈរបស់គណៈកម្មាធិការជាតិគឺដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនូវការផ្លាស់ប្តូរជីវវិជ្ជមានដូច្នេះការរក្សាបរិយាកាសនយោបាយមានលក្ខណៈល្អប្រសើរហើយដើម្បីឈានទៅរកការបោះឆ្នោតមួយប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយនិងស្មារតីគ្នាដូច្នេះគណៈកម្មាធិការយុវជនលោកជាឯកច្ឆ័ន្ទលោកគ្រប់ថាស្នើសុំឲ្យដកចំណងជើង ដូមេគុំបំរាប៉ដាក់មេគុំបំរារីនោះចេញពីគោលនយោបាយអធិភាពទាំង5ចំណុចសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អំណាចទី4ឆ្នាំ2022បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺខាងគណៈកម្មការនយោបាយនឹងគឺបានសម្រេចជាស្ថាពរហើយដកចេញនៅពាក្យស្លោកដូមេគុំបំរាប៉ដាក់មេគុំបំរារីមែនទេអាដាម ជាការទៅដល់កម្មការនយោបាយរបស់សម្រាប់កម្មនិញដែរអាចនឹងមានការចេញសេចក្តីប្រកាសជាផ្លូវការណាមួយទៀតទេអាដាមបាទស្ថាបិកាព័ត៌មានមួយយើងនឹងផ្សព្វផ្សាយហើយបន្តទៅទៀតមានសេចក្តីជូនដំណឹងទៅក្រសួងមហាផ្ទៃពីមួយពាក់ព័ន្ធជាមួយនឹងការដកចំណងជើងនៅចេញពីគោលនយោបាយហើយនៅសេចក្តីជូនដំណឹងមួយទៀតទៅក្រសួងមហាផ្ទៃពាក់ព័ន្ធទៅនឹងសមាជិកប្រធានអនុប្រធានគណៈបកបាទ បាទទោះបីជាគណៈបកបានដកជាផ្លូវការក៏ដោយប៉ុន្តែខ្ញុំចង់សួរថាប្រសិនបើអ្នកគាំទ្ររឺក៏សកម្មជនរបស់គណៈបកសង្គ្រោះជាតិនឹងគាត់នៅតែប្រើប្រាស់ពាក្យស្លោកខាងលើនឹងក៏ដាល់តើអ្នកណាជាអ្នកទទួលខុសត្រូវដែរអាដាមបាទ តែនិយាយពីគោលការណ៍ច្បាប់គោលការណ៍ឌីតេរ៉តដែលគេត្រូវចែកចំណាយថាអ្វីទៅជារូបវន្តបុគ្គលអ្វីទៅជានិតិបុគ្គលដូច្នេះគណៈបក្សសង្គ្រោះជាតិណាត់ណែនាំបានណែនាំក្នុងនាមជាគណៈបក្សសូមរំលាយប្រើប្រាស់ចំណងជើងដូចមេគុំបំរើប្រាក់ដាក់មេគុំបំរារីផ្ទុយទៅវិញបើសិនណាមានបុគ្គលដែលគាត់ប្រើជាសកម្មជននៅគ្រប់គ្រងគណៈបក្សឬមួយអ្នកបង្កប់ ដើម្បីការពារនឹងឲ្យបង្កបញ្ហាដល់សង្គមជាតិនោះជារឿងរូបវន្តបុគ្គលមិនមែនជារឿងនីតិបុគ្គលទេបាទអញ្ចឹងមានន័យថាអ្នកដែលប្រើប្រាស់ពាក្យស្លោកហ្នឹងគឺជាអ្នកទទួលខុសត្រូវដោយខ្លួនឯងគឺជាកត្តាណា
ไอ้ดำกลายปีบานสำหรับกองเตอร์ตือไปกระจุนอนุปทีนได้ทางคณะกรรมการนโยบายสำหรับในอัมบันอมุนนี้ให้การพลัดพดูปีสลาวไอ้ชิดามนี้ตาไอ้ดำสังคมท่าเพียบจมรงจมระระเวียงคณะปะประช่างนั่นกระทรวงมาปฏิหรือกระเจียมวยคณะปะประชิดจุนอาจยังจอบแต่งสตรองเตบัน ตัวยิ่งสังคมการเงินอย่างเดือนจีเจียปีโปรเฮกนับประสิทธิ์เจียนแต่ใจใจประกาศจีโกก้าอะไรโชว์จมโฮคือถ้าทำไมแต่มวยมันคงควรฟังสักมันยกมาในชีสเปล่ายิ่งมีสเตอร์เพียงนโยบายมีสัมผัสเพียบดังนั้นยังจูรูมจนไม่ต้องออกเนี้ยดังใบโยกะโยเปรเวเลียประกุดประเจนโกนโยบายประกุดประเจนเนี้ยดังใบบัมราเรียบัมราเรียบจำเสวาสาธารณะนั่นก็กันตลอดภาษา ชุนดอกจีบรอดแต่จีบรอดลงที่เนี่ยสมรัยจะให้มันชนะตัดสินใจเพิ่มอย่างหมดม้อนท้ากาประกวดประเจนเกโกรโยบายเชี่ยกาประกวดประเจนทำไมบุญราเรียกันแต่ล้อภาษาเมียนพิบจีวิจิมีนถมกคือเชี่ยเรื่องมวยตลอดสำหรับขนมยิ้มยิ้มจีกไม้คราวไอปีบานเมียนเซรเพียรนุสัมเพียรทำไมโยกะอธิบดีเจียนบ้างไอ้ดำเงี้ยเตอร์ขังคราวไอติดเตะตอนชิมวยหนึ่งปีสลาว ไอ้ดำประสันบาดดาวปีสลาวนั่งหายตาทางกระดาษปั้นนั่งอาจหนึ่งปลาปลาปีสลาวทำไมดูก็จำลองจึงทำไมได้บ้าง เออเราจะได้ยังไงผมฟังนานศึกษาเกี่ยวกับหลายจุดเรียนจุดในตรองยังศึกษาปีโกนอยู่บ่ายครั้งจุดมาจากที่ยังเกี่ยวสมาร์ทได้จุดมุ่ยสมาร์ทได้ดังใบปัญจุลลำอัดเลยจุดมาจากมุ่ยปีสลาวประเทศยังผมฟังนานศึกษาอะไรได้บ้างบัดภาษาต่อไปหากยิมโซมจับบอดสัมผัสเรื่องไอ้ดำยาปัญญารัตน์ปนัยสันโซมจุดเรียนจุดมันเนี่ยสลับไทยดำยาปัญญารัตน์คือจุดเนี่ยน้องปีนึงคือจุดมันใจจวนขบวนระบบคณะปะสังครูจิตยิมโซมออกคนไอ้ดำหนึ่งโซมจุดเรียนเดียบัด ขอบคุณสำหรับเรียนบ้างการวิธีนี้สหการโอปธรรมดอยแกมโปรบิโอเทคเจียพลัตพอลพอมาชีดเมื่อร้อยพิร้อยเมียนประสิทธิภาพขบวนดอกสกปรกเพียบโดยจะช่วยสมรู้การรมเรียหาบำบัดสเตรทเฟอร์อาบิสะใบบานสำรานลุสรุลนั่งบำบัดการชื่อสัญลักษณ์แกมโปรบิโอเทคเจียพลัตพอลเปเปอัมนั่งคอมฟิเรลถ้าใช้ใจในกรมพลดีเคเอสเอช ถ้ากาแฟจะพูดชนิดทานบอมราอาหารขมิ้นจิตวิจัยนโบเกบังอ้อในกัมพูชีเนื่องจิตติกันไล่บังการมัตเตพิบสหกรณ์มัตเพิบได้กูพนิจกรรมระบบโลกเนี่ยเส้นเวนจูจะกลมพลแต่มวยกุดได้บานบังห้างพิพิโคคเนียโรวิงกาแฟกีมีเนื่องกาแฟทอมจิตปีระมิดที่แผนกเงียบบอกปลายนอโมเกสกอมชิไลไอเกตินในกัมพูชีซียูเอสศึกษาดับใบกุนอพิบศึกษาดับใบสมันอพิบบัจจิจิเวศึกษาเหนือซียูเอสสหกรณ์สไลริงขมายลุบบรรลัยสไลริงพลายเชื่อสระสระได้ขมิ้นจิตกีมีปุล ส่งแจกตรงในตัวรับส่งแจกสปรัมปีปีรอยกายสปรัมบุญปรับบุรอยหกสบใบหรือโซนดับปีใบรอยดับปีรอยสามสบุญประกาศอันตรายชีดประจำไทยในขนมในตีประกาศอันตรายชีดประจำไทยระบบวิชุบารังอันตรายชีดในไทยนี้ยิ่งสมลึกล้างอัมพีกาประเทศสำเร็จเนื้อเรียงอังเลนังสหพิบรบหนึ่งเอสปานจุ่มเวงอนาคตในดัมบันสไวยัดจีบราลตามอมปิเซโจคลุนมกลมอัจจุ่มเวงปอดมีนีจุ่มเอ็ดซูปิเซบัดจุ่มเอ็ดซูสปอน ปีใสดัมบันสไฟยัดจีบราลตาและท่านนักนงการกรุบกรองระบาดอังเลแต่เมียนติดตั้งในขังทบงประเทศเอสปานี้คือกำปองแต่คลายชีพประพบในจุ่มลูระเบียงสหพิบอรบในรัฐบาลอังเลโดยเช่นส่งปีใสจุ่มเรียบจุ่มบันเตทัตตาดัมนาดัมตรงในปัญหานี้บังการหลังดาวระเบียบนา บาสปอนดับบอลสไฟยัดจีบราตาคือเจดันไดสทำในกรามการกันกาประบอจากกระพบอังกฤษตั้งแต่ปีชนะมวยปลอมปรำปีโดยดับใบมาแล้วแต่ดันไดนี้เมียนพูมัสซ์เนยช่วยขังตัวบ่งอัลบาอิสปานตัวมุกนังโปรตีมารกประพบในปัญหาในปีนี้คือวีแต่ตื่นตื่นการจากเจงดับบอลอังกฤษเจงปีสาเพียบรกการปีทนายที่สามสมุยมินี้ไอกระซามุยดับบอลกรมประสาอรกบานสเซธาเนยคราวปีอังกฤษเจงปีสาเพียบรกรอลกัดปรมเปลี่ยนแต่งอัลบาเวียงสาเพียบรกนังอังกฤษอาจอนุวัตเนลือดัน ได้สไฟจัดจีบราตาบ้านหรือเกิดน้ำเมียนกายุลโปร่งปีเอสปานจิมุนขนมในนี้คือเมียนในท่าสัพเพิบรบบ้านปลอดลำน้ำแต่รัฐบาลเอสปานจีเนจจอจ่าจิมุยอังกฤษดามใบกำหนดปีละคันในนี้แต่ตื่นตื่นการอนุวัติเกิดโปร่งเปลี่ยนเส้นโรวิงอังกฤษนั่งสัพเพิบรบในดับบอลจีบราตานี้จังมีในท่าเอสปานอาจมีสิทธิเรียงเหมือนเอาดับบอลจีบราตาอนุวัติเกิดโปร่งเปลี่ยนจิมุยสัพเพิบรบเตะกลายนี้หายแต่อาจการจีการมูไม่ก็ได้กระหายปีสำนักรัฐบาลอังกฤษก็ดูชีรัฐบาลสไ
ដោយឡែកលោកហ្វាបយ៉ង់ពីកាដូប្រមុខរដ្ឋបាលស្វាយ័តនៃតំបន់ជីប្រាតាបាននិយាយថ្ងៃមុនជានេះទៅទៀតដោយបានចោទថារដ្ឋាភិបាលអេស្ប៉ាញមានគំនិតពុះពុលឆក់ឱកាសដែលអង់គ្លេសចេញពីសហភាពអឺរ៉ុបដើម្បីកេងចំណេញចង់ដណ្ដើមយកតំបន់ជីប្រាតានេះមកគ្រប់គ្រងលោកម្នាក់នេះបាននិយាយថាគឺជាការពិតណាស់ដែលរដ្ឋាភិបាលអេស្ប៉ាញដែលជាអ្នកទៅចាក់សហភាពអឺរ៉ុបឲ្យសម្រេចគោលជំហរយ៉ាងដូចនេះសពាន់ បាទសហព័ន្ធមន្ត្រីធំម្នាក់នៃគណៈកម្មការអឺរ៉ុបបានឆ្លើយដោយសូមមិនបញ្ចេញឈ្មោះថាវាជារឿងធម្មតាទេដែលសហភាពអឺរ៉ុបត្រូវប្រកាន់គោលជំហរការពារផលប្រយោជន៍របស់សមាជិកខ្លួនអេស្ប៉ាញគឺជាសមាជិកអឺរ៉ុបចំណែកអង់គ្លេសលែងជាសមាជិកអឺរ៉ុបទៀតហើយមួយវិញទៀតការចាក់ចែងរបស់អង់គ្លេសបានបង្កជាបញ្ហាប្រទាំងប្រទឹសផ្នែកច្បាប់បែបនេះច្រើនកន្លែងផ្សេងទៀតមិនមែនមានតែតំបន់ជីប្រាតានេះមួយទេព្រោះចា
ក៏ប៉ុន្តែបើយើងក្រឡេកមើលលទ្ធផលពីជាមតិបោះឆ្នោតចេញពីសហភាពអឺរ៉ុបរបស់អង់គ្លេសវិញគឺប្រជាជនតំបន់ស្វយ័តជីប្រតានីអនុវត្តកិច្ចព្រមព្រៀងផ្តាច់ខ្លួនតាមអង់គ្លេសនោះអេស្ប៉ាញប្រកាសជាខាតសព្វ័នតាមពិតទៅសព្វ័នតំបន់ស្វយ័តជីប្រតានីតែងតែជាកម្មវត្ថុនៃការបកាយគ្នាជារឿយៗរវាងអង់គ្លេសនិងអេស្ប៉ាញការពីឆ្នាំ2007បច្ចុប្បន្នតំបន់ជីប្រតានីក៏គឺជាឋានសួគ៌សម្រាប់អ្នកដែលចង់ល
កម្ពុជានឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅប៉ុន្មានខែខាងមុខនេះហើយការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានឹងធ្វើឡើងនៅឆ្នាំ2018ពលរដ្ឋអ្នកបោះឆ្នោតបានអះអាងថាបានត្រៀមខ្លួនទៅបោះឆ្នោតរួចហើយមកទល់នឹងពេលនេះពលរដ្ឋទៅបោះឆ្នោតដើម្បីឲ្យមានការរីកចម្រើនសង្គមជាតិតាមរយៈការជ្រើសរើសមេដឹកនាំមូលដ្ឋាននិងនាយករដ្ឋមន្ត្រីពលរដ្ឋមួយចំនួនមកពីខេត្តកំពង់ឆ្នាំងតាកែវរ
จ้านังไงยังมีน้อยบ้านไหนจ้าชูไฮคือไม่คมนังอาวัดภูมิคมไอ้นังไทยมีสาขาอุสเพียไทยมีโทนาไงตีบุ้นไทยมีโทนาชั่งปีปอนดอกปีนี้ประเทศกัมพูชีนังเรียบจอมกาบอชนาวจิรุรุกรมรักษาคุ้มสังกัดกาบอชนาวได้ปลดบานเจ้าชูบอชนาวมุ่ยจมนุนอาอ่างทา ผู้กอดบ้านเตรียมนังเจงตึกบอชนาวนุ๊กมันคานลอยไม่คมนังอาบวัดภูมิคมไอ้นังจีนี้บอชนาวเลือกตีมุ้ยในคลังชีวิตระบบโลกบรมแนะหมอกปิดขายตะกั้วกาบอชนาวระบบกอดดำใบเชื้อเรือเมฆคุมนี้คือกอดจังออยภูมิคุมระบบกอดเมียนการีจำเริญชื่อลมดาบปรีจำเริญปีมวยอนัตเติมมวยอนัตชื่อบรอดเดียนโกนมุ้ยกอดบ้านเยธาสลาเรียนเหล่าทนอมันตีเป็ดคือเจียวไว้ในกอดจังบ้านเชียงเกจังบ้านจีสมคันตึกติดนุ๊ก คือกอดสมเอาไอเสวาสกขาพิบาร์เนตามันดุลสกเพียบในขนมคุ้มดำนาการละอเมียนกรุเปตตัวปิบาร์ปลอดกรุเปเวเลียเมียนถนามกรุกร้อนปลอดลอยเนี่ยจึงงือนี่เจียจอมเตอร์รอทไงนี้ขนมเนียมจีเนียไกรกรอกอดคอนะปีเรืองชื่อตะการโนบ้าไอ้มองแนวแหลกตะชื่อไอ้นามวยจุนไอรูซากรมรูซากนะปีตอจังก็ไปชื่อเต้าลอยไก่ถนามเก้าวัดเมียนสมาร์ทเพียบติง ตัวยังเป็นหลานเพียบแต่ยังมองสำคัญในเกี่ยวกับตามภูมิคมอ่อนเมียนเปล่าเมียนตึกเอาไปเอาผมก้อนเมียนเปล่าอ่อยเจจนยังเฟิร์มนาบันอ้อไอ้นั่งเมียนตีเป็ดเมียนลาเรียนกบก้อนได้ทราบแต่กอดเมียนเด็กเด็กมันอาจประกอบระบบฟื้นสายจนจมชีวิตบ้านบ่อหลุดนี้บ้านลายหมดฟื้นกรรมกรสำนักในพนมปิ้งในเปียปัจจุบันนี้จีกรรมกรลุกกำลังกอดยีเยธากางีกลายประปอนโดยจีกรรมกรสำนักนี้มันเสยจีเมียนจะบับสถาบันรอดเดียวจัดตุกดั้นุตีกรรมกร สำนักฝึกการสองเปลงบ่าวป่าเนี่ยมากาเจ็ดละอบ่าวป่ามาจ้าสำนักเจ็ดท้อการงี้กรรมกรสำนักตัวบานพอละอปัญแต่บ่าวป่าเนี่ยมากาเจ็ดมันอกรรมกรสำนักคละฝึกการมันบานประคายนุ่นลอยกาบอชนาวหนุ่มปีขังบกนี้กรรมกรสำนักรูปนี้ก็จังเอาเมียนกาเยอะเจ็ดตุกดับบรรทายปีกระดาปะนโยบายจมปูเหลี่ยขันการงี้ระบบกรรมกรสำนักนุ่นได้บ้านจังเอาระทับไว้ก็จะตุกดับยังไงไง ตามกลายคลาบบ้านไฟบ้านเท่าจังทวยวันเมื่อไงดอกเรียนเลยมั้งชีปอรอดมาปิดขาดกำปองฉนังจีเนอรูอาศัยหนึ่งระบอในซัดปัญไตเนี่ยในซัดเวซายสปรามชนามันเนี่ยบานิเยธาไตรเนไดตันเลซาบมันสอดเติร์ปีมุชนามเติมุชนามเลยซาแต่เมียนบอดละมือในซัดการเมียนจราน การในซาดแบบทอมจีดโดยจีเรียเมืองปีบาหนึ่งจับไตรเยอะหมกลุจึงจมชีวิตนะในเปปัจจุบันนี้สำหรับการบอชนาวในเปคังมกกดจังบานเมคุ้มได้เจตุสการบดละเมือในซาดหรือจังบานขณะปะนโยบายได้เมียนกู้นโยบายฉบับล้อตุสการบดละเมือในซาดหนึ่งเจตไทยดาซาทุนเทียนทอมจีดโอ้ยครอนะครอนะดะมองจังบานเดจ้าจ้านั่งไงไทยจะต้อนเตอร์อันเตอร์ไทยดะมกวนดะมัน ติงกอยหอบนึงอ่ะยังมีระบอไอ้ทมตมรัวเมียดะมองนึงดะมองตะโกเธอสลายติงตัวเจ้าน่ะอย่าบานหอบแต่โอ้ยดิ่งติงตัวจูเลกี้เจ้าน่ะยังจูเลกี้เถิดแต่ยังอดเมียนหมัดเพียติงเผยเนี่ยไอ้จูเลกี้เจ้าบานคลางเมาเจ้าน่ะจีบปลดกรีกรอมันเนี่ยพ้องสตรีดุนี้ในเยติดท่า ปัญหาสกปรกเพียบก็จีกงบระบกวัดหนุ่ดได้เนี่ยใส่บานในเยธาเสวาสกปรกเพียบระบรวดในเปปัจจุบันนี้ไถนาได้กอดปีบ้านหนึ่งตัวกำปองเวียนจมือภายในกำปองกอพ้องสตรีมีเนี่ยนี่ในเยธากอดมันเฮียนตัวเวียกัดกำปองกอระบกวัดเนยมันตีเป็ดมันตีโดยซาแต่เป็ดบานตีไถมวยโดยดลาเมียนมวยโดยดลากอดบานตรอมชื้อมันตัวเป็ดกะบอชนาวในเปคังบก กอดกอดจองเอาเมียนการีจำเริญทางเสวาพิชิบ้านนี่ได้จ้าชื่อเนี่ยมันยงมันยงปวกกอดนึงมาในเปียเลยเนี่ยเป็นอาจจะหอบไอเตอร์นะเวียเรียงชื้อนะหอบไอเตอร์จะเรียงเริงไอชื้อยงอัดเมียนเลยตัวเวียให้เนี่ยเดี๋ยวถ้ายังจองตัวเวียให้อัดเมียนเลยตัวเวียคายขอนะโจระบังสวาเก็บปลาเมื่อไงนึกเวียต้องยังอาถ้ายังสีใจเวียอ๋อหาเสมอนะหวยมากระบัดใส่เสมอเหมือนแต่มร้อยนะมากระบัดนะ มารอยจ้านังไงโดยทาบานตีเป็ดโดยจังโกนจ่าไอชื่อได้จะโยมาได้ยา
dừng dập ở tam khai nâng dập nó là dập nè về khai nó cứ dập này tại dừng miền lui cha trong bàn này trong bàn tết ruột là chui chia ba cha chỉ tới nữ cha dừng lại kia cái co chẳng chui chẳng ជាស្ត្រីមេផ្ទះម្នាក់ដែលមានកូនពីរនាក់នៅក្នុងបន្ទុកនិងកំពុងរស់នៅក្នុងរាជធានីភ្នំពេញស្ត្រីម្នាក់នេះអះអាងថាគាត់បានត្រៀមខ្លួនជាស្រេចហើយដែរដើម្បីចេញទៅបោះឆ្នោតនៅពេលប៉ុន្មានខែខាងមុខទៀតនេះសម្រាប់អ្នកភ្នំពេញរូបនេះគាត់ចង់ឲ្យអាជ្ញាធរលុបបំបត្តិគ្រឿងញៀនចេញពីសង្គមអ្នកស្រីនិយាយថាអ្នកប្រើប្រាស់គ្រឿងញៀនមានច្រើនណាស់នាពេលបច្ចុប្បន្ននេះដែលវាបានបង្កការភ័យខ្លាចដល់ការរស់
ai nâng rương cương nhiên cương ai nhom ở trong ngoài miền này ôi sờ bầu nè tao mà chua chấm bầu phải phe say say lắm thật sờ bầu nó mong sờ tập phụ nhiên thằng nằm đau sườn sườn lắm thật sườn sườn này rồi dương phải khai đài rồi ra dương tục ai mò mò kẹt khai chào lôi chào phan này cả nhà tao về nhiên thằng nằm như này tới đau dương lục sườn biết chăm sẽ dương chặt vô lôi dương ក្រៅពីនេះស្ត្រីម្នាក់នេះក៏ចង់បានរដ្ឋាភិបាលមួយដែលមានលទ្ធភាពក្នុងការផ្តល់ការងារគ្រប់គ្រាន់ដល់យុវជននោះដែរមានប្អូនរបស់គាត់ជាឧទាហរណ៍ស្រាប់អ្នកស្រីនិយាយថាយុវជនបច្ចុប្បន្ននេះនៅពេលចប់បរិញ្ញាបត្រហើយពិបាករកការងារធ្វើណាស់សិស្សនិស្សិតយើងណាគ្នារៀនចប់ហើយ គឺអត់មានការងារធ្វើច្រើនការលើកឡើងរបស់ពលរដ្ឋខាងលើទំនងជា 31ដែលអាចឲ្យគណៈបកនយោបាយយកទៅពិចារណា បើទោះបីជាការលើកឡើងខ្លះមិនស្របទៅនឹងការបោះឆ្នោតក្រុមប្រឹក្សាភូមិសង្កាត់នៅពេលខាងមុខយ៉ាងណាក្តីក៏ប៉ុន្តែនៅឆ្នាំ2018កម្ពុជានឹងមានការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីទៀតដូច្នេះតម្រូវការរបស់ពលរដ្ឋខាងលើនេះជាសារមួយដែលផ្ដល់ឲ្យអ្នកនយោបាយបង្ហាញពីអ្វីដែលពលរដ្ឋត្រូវការនោះ រដ្ឋវិសុបារាំងអន្តរជាតិ FP នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នាងខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់ៗឡើងវិញនៅថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានកោះប្រជុំគ្នាដើម្បីសម្រេចលុបចោលពាក្យស្លោកនោះមេឃុំបំរើបដមេឃុំបំរារីការសម្រេចលុបចោលជាបន្ទាន់នេះគឺបន្ទាប់ពីក្រសួងមហាផ្ទៃយល់ឃើញថាវាខុសនឹងច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីគណៈបកនយោបាយក៏
ដែលត្រូវលុបពាក្យស្លោកផ្ដូរមេឃុំបម្រើបដាក់មេឃុំបម្រើរាជចាប់ពីពេលនេះតទៅពាក្យស្លោកនេះត្រូវបានដាក់ចេញតាមរយៈអង្គសមាជវិសាមញ្ញកាលពីដើមខែមីនានិងត្រូវគណៈបកប្រជាជនកម្ពុជារួមទាំងមេឃុំជាច្រើនអ្នកបានសម្ដែងការមិនពេញចិត្តហើយលើពីនេះគណៈបកកាន់អំណាចថែមទាំងបានត្រៀមប្រឹងផ្ដល់ចំពោះគណៈបកសង្គ្រោះជាតិឡើងតុលាការថែមទៀតផងអ្នកនាំពាក្យគណៈបកប្រឆាំងលោកយ៉ាងពញរិទ្ធបានប្រាប់បញ្ជាក់ថាអ
ចោលគឺនឹងលែងមានបញ្ហាចម្រងចម្រាស់ជាមួយក្រសួងហាផ្ទៃទៀតហើយតាមសេចក្តីបញ្ជូររបស់លោកចាន់ពុញរិទ្ធបើទោះបីជាមានការលុបចោលពាក្យស្លោកផ្ដោមេឃុំបំរើប៉ដាក់មេឃុំបំរើនេះទៅហើយក្តីតែបើនៅតែមានអ្នកគ្រប់គ្រងប្រើប្រាស់តទៅទៀតនោះគឺគេត្រូវចែកឲ្យដាច់ពីរូបប្រព័ន្ធបុគ្គលនិងនីតិបុគ្គលបានសេចក្តីថាមនុស្សម្នាក់ម្នាក់ជាទូទៅឬអ្នកគ្រប់គ្រង ជាលក្ខណៈបុគ្គលគឺមានសិទ្ធិប្រើប្រាស់ប៉ុន្តែជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗនោះពលគឺមិនមែនជាគោលជំហររឺជាការណែនាំរបស់គណៈបកដែលជានីតិបុគ្គលនោះទេនេះបើតាមអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិគោលរំលឹកជូនថាកាលពីថ្ងៃទី 22 ខែមីនាក្រសួងហាផ្ទៃបានស្នើឲ្យគណៈបកសង្គ្រោះជាតិដកចេញនូវពាក្យស្លោកបដូរមេឃុំបំរើបកដាក់មេឃុំបំរើរាសដែលបានចែងនៅក្នុងគោលនយោបាយអាទិភាព 5 ចំណុចរបស់គណៈបកសម្រាប់យុទ
ដែលមានខ្លឹមសារផ្ទុយពីរដ្ឋធម្មនុញ្ញឆ្នាំ1943ច្បាប់ស្ដីពីគណៈបកនយោបាយរួមទាំងច្បាប់ដទៃផ្សេងទៀតក៏ប៉ុន្តែអ្នកវិភាគនយោបាយនិងសង្គមមួយចំនួនយល់ឃើញថានេះគឺជាហេតុផលនយោបាយច្រើនជាងហេតុផលនៃស្មារតីច្បាប់តែយ៉ាងណាក៏ដោយការសម្រេចរបស់គណៈកម្មាធិការនយោបាយរបស់គណៈបកសង្គ្រោះជាតិគឺគ្រាន់តែលុបពាក្យស្លោកតែប៉ុណ្ណោះ ប៉ុន្តែនៅរក្សាដំណែងក្បាលម៉ាស៊ីនបកឲ្យនៅដដែលគឺលោកកឹមសុខាជាប្រធានអមដោយអនុប្រធាន3រូបគឺលោកប៉ុលហំលោកស្រីមួសុខួរនិងលោកអេងឆៃអៀង
ការបង្កើតច្បាប់ដែលស្រមួលដល់សិទ្ធិនៅក្នុងការទទួលស្គាល់អត្តសញ្ញាណ ពលលៀនអឺរ៉ូសម្រាប់ស្ដារគូយ៉ាន់ប៉ុន្តែវិធានការនេះមិនស្កប់បំណងគូយ៉ាន់ឡើយគូយ៉ាន់បានទាមទារសូមឲ្យមានលក្ខន្តិកៈពិសេសសម្រាប់ដែនដីនេះតែម្ដងចំណែកនៅក្នុងប្រទេសកូឡុំប៊ីវិញគ្រោះហូរបាក់ដីដ៏សម្បើមមួយកំពុងតែវាប្រហារនៅលើប្រទេសនេះនៅភាគខាងត្បូងក្រុងដែលមានប្រជាជនរស់នៅជាង 40,000 អឺរ៉ូសម្រាប់ស្ដារគូយ៉ាន់ប៉ុន្តែវិធានការនេះមិនស្កប់បំណងគូយ៉ាន់ឡើយគូយ៉ាន់បានទាមទារសូមឲ្យមានលក្ខន្តិកៈពិសេសសម្រាប់ដែនដីនេះតែម្ដងចំណែកនៅក្នុងប្រទេសកូឡុំប៊ីវិញគ្រោះហូរបាក់ដីដ៏សម្បើមមួយកំពុងតែវាប្រហារនៅលើប្រទេសនេះនៅភាគខាងត្បូងក្រុងដែលមានប្រជាជនរស់នៅជាង 1 ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8:00 នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7 ព្រឹកស្អែកសូមអរគុណរ៉ូសារ៉ាបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ FP សូមអ